បានល្អទី2បង្កើនសង្កហធម៌អ្វីត្បិតថាវាមានឱកាសអញ្ចឹងមែនប៉ុន្តែបើយើងបានជួយដល់ជនភៀសសត្វអីជាដើមយើងនឹងសប្បាយចិត្តបង្កើតចិត្តស្រឡាញ់ដូចខ្ញុំនិយាយយូរហើយថាបើថៃស្អប់យើងសៀមស្អប់យើងយើងមិនបាច់ស្អប់គេវិញក៏បានដែរតែយើងត្រូវបង្កើនសាមគ្គីភាពក្នុងសង្គមរបស់យើងឲ្យខ្លាំងគេមើលងាយយើងមើលចោះតែយើងប្រឹងខ្លួនយើងឲ្យខ្លាំងហ្នឹងហើយឥឡូវបិទព្រំដែនគេអត់មានដឹកអីឲ្យយើងទេអញ្ចឹងណាវាហាក់ដូចជាបង្រៀនយើងឲ្យរៀនរស់ដោយអត់គេដោយឧបាយណាមួយតែប្រហែលជាយើងមិនទាន់ឃើញតម្លៃនៃការដាំដុះនៅក្នុងស្រុកយើងពេញលេញដល់ឡើយទេពីមុនយើងឆ្ងាយតែឆ្ងាញ់តែស្វាយថៃអីរបស់គេរហូតមែនទេរបស់ខ្មែរមានដែរមិនសូវលយទេទល់របស់គេមកមិនចឹងហ៎ហ្នឹងហើយអញ្ចឹងការដែលគេបិទព្រំដែនថៃបិទមុនមិនចឹងបាទហ្នឹងហើយការបិទរបស់គេនេះហាក់ដូចបញ្ញត្តិថាតើយើងត្រូវពង្រឹងខ្លួនយើងដោយឧបាយណាមិនមែនត្រឹមតែខឹងទេពាក់ព័ន្ធនឹងរឿងពហិការនេះខ្ញុំនិយាយតាំងខ្ញុំនៅអូស្ត្រាលីខ្ញុំមិនមែនទៅនិយាយឥឡូវទេខ្ញុំនិយាយយូរហើយពហិការបើធ្វើទៅមិនគ្រោះថ្នាក់គ្នាឯងធ្វើទៅតែបើធ្វើគ្រោះថ្នាក់គ្នាឯងខ្ញុំគិតថាមិនឆ្លាតទេឧបមាថាអាជីវកម្មដ៏ច្រើនអ្នកលក់ដ៏ច្រើនបានយកវត្ថុពីថៃមកលក់សឹងពាក់កណ្ដាលប្រទេសថាចឹងចុះព្រោះមនុស្សតែព្រំដែនប៉ុន្តែពេលកើតសង្គ្រាមក្ដុងរបស់នៅក្នុងស្រុកមិនមែនលក់អស់ភ្លាមទេមែនទេហើយគួបផ្សំទាំងយើងធ្វើពហិការដោយមិនបានមានគោលការណ៍ច្បាស់លាស់ទៀតយើងថាអីលក់យូរម៉េះអីមិនយូរបើយើងធ្វើពហិការមិនទិញរបស់គ្នាតាំងពីទឹមភ្លាមម៉េះហើយជាបន្ទោថាគ្នាលក់ងាយអស់ដូចជារបស់ខ្លះបើរបស់ហូបចុកវាឆាប់អស់តែរបស់ប្រើប្រាស់ងាយអស់ទេណាទិញមិនលឿនហ្នឹងរបស់ខ្មែរឬរបស់ថៃរបស់ខ្មែរបោះខ្មែរក្បឿងខ្មែរដែរក្បឿងអីហ្នឹងស្អប់ថៃណាស់ឬក្បឿងចោលហ្នឹងណាឡានមានក្រុមហ៊ុនច្រើនទៀតតែខ្ញុំមិនបាច់ចេញឈ្មោះទេសិតតែយកមកពីថៃតែហេតុអីបានយើងវាយតែមួយមួយឲ្យគ្នាងាប់ចឹងឃើញទេបើវាយត្រូវថៃហ្មងណាខ្ញុំអត់មាត់ទេទុកឲ្យវាយចោះប៉ុន្តែវាយទៅខ្ញុំឃើញតែខ្មែរយើងពិបាកបាទអញ្ចឹងបើស្ដាប់ដោយល្អស្ដាប់ដោយមើលចេតនាវាមិនជាបញ្ហាអីទេប៉ុន្តែខ្ញុំក៏ដឹងដែរថាខ្ញុំនិយាយនឹងគេជេរតែខ្ញុំវាស៊ាំនឹងគេជេរទៅហើយហ្នឹងហើយបាទ ចំជេរឥឡូវទៀតនេះទំជេរទៀតនេះជេរថ្មីទៀតហើយថ្មីបង្កើតហ្នឹងហ្នឹងហ្នឹងខ្ញុំពងនិយាយហ្នឹងឯងបាទខាងព្រំខាងព្រំហ្នឹងព្រំហ្នឹងអត់មានទោសទេព្រំនេះជេរដល់កបោទៀតហើយអត់អីទេអត់អីទេអឺដូច្នេះបើសិនបើដឹករបស់ថៃមកពេលនេះថ្មីអាហ្នឹងក៏ខ្ញុំមិនគ្រប់គ្រងដែរខ្ញុំធ្លាប់និយាយរួចហើយនិយាយតាំងពីនៅអូស្ត្រាលីថាខណៈនេះបើយើងមានវិវាទយើងបិទព្រំដែនទាំងសងខាងបើយើងដឹកមកថ្មីទៀតក៏ខ្ញុំមិនគ្រប់គ្រងដែរតែការដែលយើងជួយទិញគ្នារបស់ដែលឲ្យលុយគេហើយមិនមែនជួយថៃទេយើងជួយគ្នាយើងអញ្ចឹងណាបាទប៉ុន្តែបើខណៈនេះខ្ញុំចង់បន្ថែមបន្តិចទៀតចុះបើទោះជាមានរបស់ថ្មីចូលមកមិនមែនទោសរបស់អ្នកទិញទេទោសអ្នកនាំចូលទោសអ្នកបើកឲ្យចូលយើងរករឿងឲ្យចំកន្លែងមើលបើគេមិននាំចូលមកផងគ្នាបានស្អីស៊ីមិនអញ្ចឹងហើយមកវាយប្រជាជនអត់ដឹងអីប៉ុន្តែថ្ងៃមុនឃើញរដ្ឋចាត់ការដែរថាអ្នកដែលនាំចូលអីហ្នឹងនោះចាត់ការអញ្ចឹងមិនត្រូវកន្លែងព្រោះច្រកមានច្រកចូលតាបើមិនចង់ឲ្យមានចរាចរណ៍បន្ថែមមកទៀតបិទតំណឹងឲ្យតែជាប់យើងឯនេះបានស្អីទិញឃើញជាប់ទេចប់បាទនេះជាការងារប្រទេសជាតិខ្ញុំចង់មិនលូកដៃតទៅទៀតទេអ្នកដឹកនាំក៏គាត់បានគិតដែរកាលមុនឃើញចាប់អ្នកដែលនាំចូលថ្មីថ្មីហ្នឹងហ្នឹងកន្លែងដោះស្រាយតើណាបាទប៉ុន្តែរឿងនេះខ្ញុំនិយាយទៅហើយក៏និយាយទៅហើយថាវានៅតែដដែលថាបើពហិការចំណេញខ្មែរខ្ញុំអត់ខត់ទេអញ្ចឹងណាប៉ុន្តែបើយើងមានចេតនាវៃគ្នាម្នាក់ម្នាក់ខ្មែរគ្នាឯងឲ្យស្លាប់វាជារឿងមួយដែលយើងមិនត្រឹមតែគ្រោះថ្នាក់សង្គ្រាមខាងមុខទេគ្រោះថ្នាក់ខាងក្នុងនេះទៀតអញ្ចឹងណាហ្នឹងហើយហើយខ្ញុំជម្រាបសារឡើងវិញថា ខ្ញុំអត់មានស្គាល់ថាកែ PTT ណាមួយអត់មានស្គាល់លីងតែដោយសារថ្ងៃមុនខ្ញុំចូលទៅឃើញអ្នកលួនវាស្ងាត់ពេក ខ្ញុំចូលឃើញស្ងាត់ ហើយឃើញសិតតែខ្មែរណាហើយដល់យើងជេរលឺតែខ្មែរមានថៃលឺណាអញ្ចឹងប៉ុន្តែខ្ញុំសង្ឃឹមថាថាមានបុណ្យគ្រប់គ្រាន់ចុះថាព្រំដែននឹងឆាប់ត្រូវគ្នាវិញអានេះខ្ញុំសង្ឃឹមអញ្ចឹងណាគេសួរថាចង់បានអីហងៃហ្នឹងបើសម្រាប់ខ្មែរខ្ញុំចង់ឲ្យទៅត្រូវគ្នាវិញទេខ្ញុំអត់ចង់ឈ្នះទៀតហើយក៏មិនចង់ចាញ់ដែរតែខ្ញុំចង់ឲ្យតែប្រទេសជិតខាងត្រូវគ្នាទេព្រោះត្រូវគ្នាទៅស្រួលប្រជាជនយើងទេខ្ញុំអត់មានចំណែកស្រួលមួយបងប្អូនទេខ្ញុំមានសញ្ជាតិរស់នៅនោះហើយតែខ្ញុំនិយាយនឹងនិយាយគិតបងប្អូនយើងក្នុងប្រទេសទេខ្ញុំអត់មានបាញ់ក្រាប់ទេខ្ញុំអត់មានជួញជាមួយថៃសូម្បីតែមួយរៀលតែជុំវិញខ្ញុំចេះតែសឹបលឺឥឡូវនឹងលងចុងជពាក់ធនាគារពេញណាពេញណីហ្នឹងបានចេះអាលោកមាត់ខ្លះទៅហ្នឹងបាទចឹង បាទអញ្ចឹងសូមអរគុណលោកគ្រូដែលបានបកស្រាយហើយចំណុចនេះបើតាមពិតទៅបើសិនបើស្ដាប់ការនិយាយរបស់លោកគ្រូហើយនឹងមានការវិចារណាគឺច្បាស់ណាស់ថាมันមានការខឹងលោកគ្រូទេក៏ប៉ុន្តែជាឱកាសរបស់ MMO មួយចំនួនក៏កាត់តទៅក៏បងប្អូនប្រជាពលរដ្ឋយើងមួយចំនួនហ្នឹងគាត់គ្មានការអត់បានទៅមើលនៅវីដេអូដើមទៅក៏ខឹងតគ្នាចឹងទៅបាទ ជូនសារទៅថ្នាក់ដឹកនាំថៃមិនថាស៊ីវិលមិនថាកងទ័ពកម្ពុជាមិនធ្វើថោកទៅសុំឲ្យថៃបើកច្រកព្រំដែនទេអត់ទេកម្ពុជាត្រូវពង្រឹងសមត្ថភាពនៃការផលិតទំនិញសម្រាប់ផ្គត់ផ្គង់ហើយត្រូវរកទីផ្សារផ្សេងផ្គត់ផ្គង់ជំនួសឲ្យទំនិញថៃតើវិធីនោះទៅណាប៉ុន្តែខ្ញុំសូមនិយាយមួយរឿងមួយកុំទៅជុលហួររហូតដល់អ្នកវិនិយោគថៃផលិតទំនិញនៅកម្ពុជាមិនព្រមទិញដែរទេអាហ្នឹងជាការខុសក្បួនគេផលិតនៅកម្ពុជាចាត់ទុកជាទំនិញរបស់កម្ពុជាដូចជា CP នេះវាផលិតវាចិញ្ចឹមមន់វាចិញ្ចឹមអាហ្នឹងពងមន់ទិញវាមកស៊ីមកវាមានស្អីអាហ្នឹងរបស់យើងតើមកក៏ទៅជ្រុលហើយមកសិលមិញខ្ញុំនិយាយឲ្យអស់ទៅចាកូនស្រីខ្ញុំមិនធ្វើអគ្គនាយកទូទស្សន៍អាយ៉នហើយគ្នាក៏ក្រាបការវាមិនបានដែរបើតាបើទៅសួរពុកឥឡូវហ្នឹងអាបូកតាគេសុំវាយបុកឡើងវិញហើយចុះបូកតារបស់ជប៉ុនដែរបាទចារបស់ជប៉ុនហើយចុះមិនបានមិនវាយថាកែលក់នៅនេះគឺជនជាតិថៃថាឈួតវាទៅជាអញ្ចឹងអស់ទៅអ្នកដែលថៃអញ្ចឹងបានជានៅក្នុងការនិយាយរបស់ខ្ញុំតែងតែដាស់តឿនអ្វីដែលមាននៅក្នុងប្រទេសថៃដែលគេថៃវិនិយោគនៅទីនេះត្រូវការពារគេត្រូវថែទាំគេចាត់ទុកអានឹងជាការរបស់យើងកុំទៅហួសពីនឹងទំនិញដែលគេផលិតក្នុងស្រុកយើងគឺជាទំនិញគឺហើយអា PTT រាល់ថ្ងៃមិនមែនយកប្រេងពីថៃមកលក់ទេអា PTT យកប្រេងពីសិង្ហបុរីពីម៉ាឡេយកមកលក់ហើយអត់ទៅចាក់សាំងទៀតអានឹងក៏ហើយទៅអញ្ចឹងវាទៅជ្រុលអានឹងវាទៅជ្រុលអានឹងទីចុងបំផុតសម្រាប់សេដ្ឋកិច្ចខ្លួនឯងតើកុំឆ្លាតរហូតដល់សម្រាប់ខ្លួនឯងនេះជាវិធីដែលសម្រាប់ខ្លួនឯងនេះជាវិធីដែលសម្រាប់ខ្លួនឯងហើយក៏កុំទៅជ្រុលដូចជា K01 ដែលខ្ញុំបង្ហោះវាទៅធ្វើយុទ្ធនាការដើរសុំទំនិញតាមហាងយកទៅដុតរហូតដល់ផ្ទុះអាកំប៉ុងទឹកដោះគោយកទៅដុតព្រោះវាផ្ទុះអាហ្នឹងវាទៅជ្រុលនិយមហើយទៅជ្រុលនិយម អារបស់ហ្នឹងយើងយកលុយទៅទិញគេយកមកយកលុយទៅទិញគេណាដើម្បីយកមកហើយអញ្ចឹងតើឲ្យគ្នាធ្វើម៉េចបញ្ហាសំណូមពរធ្វើតែប៉ុណ្ណេះទេសុំលក់អានឹងឲ្យអស់ទៅតែកុំឲ្យយកកុំអាលយកមកទៀតណាតែប៉ុណ្្នឹងឯងលក់ឲ្យអស់ប៉ុន្តែកែលោអាមិនអស់នេះវានៅតែមិនអស់រហូតប្រយ័ត្នណាខ្ញុំសូមជម្រាបហ៊ុនសែននៅមានតួនាទីយ៉ាងធំក្នុងឋានៈជាប្រធានបកកណ្ដាលអំណាចទោះបីនាយករដ្ឋមន្ត្រីមិនធ្វើប៉ុន្តែក៏ត្រូវដាស់តឿននាយករដ្ឋមន្ត្រីដែរក៏ត្រូវដាស់តឿននាយករដ្ឋមន្ត្រីដែរ។